ខ្ញុំមិញខ្ញុំមិននិយាយថាអូនណាបើពូយក5តនហ្នឹងហើយពូផងយកទៅចាក់ក្នុងអត់បាននេះអត់យកទៅក្នុងវិញគឺថាតាបាននេះអានេះគឺជាការទី1តាបាននេះនិយាយច្បាស់ទៅឲ្យយើងទៀតវិញយើងមកយើងមកមិនឈរណៃនោះមិនដឹងណៃនោះអញ្ចឹងអាការពូណៃនេះខ្ញុំមកទីហើយតាបាននេះប៉ុន្តែម្ដងនេះខ្ញុំលើកលែងអាពូម្ដងប៉ុន្តែថ្ងៃក្រោយបើលោកពូមកវិញមកទៀតខ្ញុំនឹងថាវិញពូឲ្យមិនអញ្ចឹងហ្នឹងហើយបានតែមើលដល់ពុកបាក់ចរាចរណ៍ល្អទីក្រុងមានតាណាទីក្រុងថានិយាយប្រាប់ប្រហែលថាអត់ទេណាបាទអានឹងគឺគាត់ថាគាត់ទៅខ្ញុំនេះមិនទេមិនអីគេគេតែគាត់មានຕົកចិត្តណាយកចាក់ខែប្រោយចឹងគូក៏យកតាមយ៉ាងអូនឯងធ្វើកិច្ចសន្យាមកខ្ញុំចាពួកខ្ញុំមានពួកខ្ញុំមានកិច្ចសន្យាអូកើតម្នាក់មកដល់មុខផ្ទះខ្ញុំរឿងនេះខ្ញុំត្រូវធ្វើកិច្ចសន្យាមកបាទទៅធ្វើមួយខ្ញុំត្រូវធ្វើកិច្ចសន្យាមួយខ្ញុំពូឈប់យកសញ្ញាមកដាក់វិញទៀតអូខ្ញុំអត់យកមកទេអូខ្ញុំពូគាត់តែឲ្យតែសុនឲ្យតែនេះយកសញ្ញាមកដាក់មកថាអានឹងចាំខ្ញុំជួយតាមមួយមិនមែនតើអូនឯងមិនមែនតើអូនឯងលំហទីក្រុងតាបានេះលំហសម្អាតមិនមែនសម្អាតតែរូបខ្ញុំទេតាបានេះតើតែអូនឯងជួយសម្អាតបើសិននេះខ្ញុំសម្អាតសម្រាប់ខ្ញុំមកនេះលោកអូនឯងយល់ទេពេលណាឥឡូវទៅសន្យាគាត់ណាយកទៅសន្យាគាត់ទៅសន្យាសំខាន់ផងចា៎យើង